គិតចាប់ពីចុងខែកក្កដាឆ្នាំ2024មកអាជ្ញាធរខ្មែរបានចាប់ខ្លួនអ្នកចេញមុខតវ៉ាប្រឆាំងនឹងគម្រោងអភិវឌ្ឍន៍តំបន់ព្រំដែនខ្មែរជាមួយឡាវនិងវៀតណាមយ៉ាងហោចណាស់94នាក់នេះបើតាមការលើកឡើងរបស់អង្គការលើកលែងទោសអន្តរជាតិ Amnesty International និងអង្គការឃ្លាំមើលសិទ្ធិមនុស្ស Human Rights Watch ក្នុងសេចក្តីថ្លែងការណ៍ចេញផ្សាយនៅថ្ងៃទី28សីហាសេចក្តីថ្លែងការណ៍ដដែលបានបញ្ជាក់ថាក្នុងចំណោមមនុស្សទាំង94នាក់ដែលបានចាប់ខ្លួនមាន59អ្នកជាសកម្មជនបរិស្ថានសកម្មជនសិទ្ធិមនុស្សព្រមទាំងអនីតិជនជាច្រើនអ្នកផ្សេងទៀតអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិទាំងពីរបានចោទអាញាធរខ្មែរថាបានចាប់ខ្លួនអ្នករិះគន់យ៉ាងកំរោលដោយគ្មានដីកាកោះដែលជាការរំលោភបំពាននីតិវិធីច្បាប់ពាក់ព័ន្ធនឹងរបាយការណ៍របស់ Amnesty International និង Human Rights Watch ពេលនេះវត្ថុបារាំងអន្តរជាតិបានព្យាយាមទាក់ទងទៅលោកឆៃកំខឿនអ្នកនាំពាក្យអគ្គស្នងការដ្ឋាននគរបាលជាតិតែលោកនៅមិនទាន់បានឆ្លើយតបយ៉ាងណានៅឡើយទេគិតត្រឹមរសៀលថ្ងៃទី29សីហានេះនៅក្នុងសេចក្តីថ្លែងការណ៍រួមអង្គការលើកលែងទោសអន្តរជាតិនិងអង្គការឃ្លាំមើលសិទ្ធិមនុស្សចាត់ទុកការបង្ក្រាបសម្លេងរិះគន់យ៉ាងដូចនេះរបស់រដ្ឋាភិបាលខ្មែរថាប្រឆាំងពីច្បាប់ជាតិនិងអន្តរជាតិស្ដីពីសិទ្ធិមនុស្សនិងនាំឲ្យលំហសេរីភាពនៃការបញ្ចេញមតិនៅកម្ពុជាកាន់តែធ្លាក់ចុះដុនដាបក្នុងនេះអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិទាំងពីរបានទាមទារឲ្យរដ្ឋាភិបាលកម្ពុជាត្រូវទម្លាក់ចោលបទចោទប្រកាន់លើអ្នករិះគន់គម្រោងអភិវឌ្ឍន៍ដ៏ចម្រូងចម្រាសមួយនេះទាំងអស់ជាបន្ទាន់គូជ្រាបថាកិត្តិកម្មពេលនេះរដ្ឋាភិបាលកម្ពុជានៅមិនទាន់ធ្វើបច្ចុប្បន្នភាពនៃការបង្ក្រាបចលនារៀបចំធ្វើបាតកម្មប្រឆាំងគម្រោងអភិវឌ្ឍន៍តំបន់ព្រំដែនជាមួយឡាវនិងវៀតណាមនេះនៅឡើយទេតែបើផ្អែកលើរបាយការណ៍ចុងក្រោយរបស់ក្រសួងមហាផ្ទៃកិត្តិកម្មថ្ងៃទី18សីហាអាជ្ញាធរខ្មែរបានចាប់ខ្លួនមនុស្សចំនួន31នាក់ពីបទប៉ុនប៉ងធ្វើកោបកម្មផ្ដួលរំលំរដ្ឋាភិបាលស្របច្បាប់ចំណែកក្រុមអ្នកការពារសិទ្ធិមនុស្សក្នុងស្រុកវិញបានឲ្យដឹងថាមានពលរដ្ឋជាង60នាក់ផ្សេងទៀតដែលជាសកម្មជនសង្គមបុគ្គលិកអង្គការក្រៅរដ្ឋាភិបាលនិងសមាគមក៏ត្រូវបានចាប់ខ្លួនក្នុងព្រឹត្តិការណ៍នេះដែរតែក្នុងចំណោមអ្នកទាំងនេះមានមួយចំនួនត្រូវបានដោះលែងក្រោយពីបានធ្វើការសុំទោសនិងធ្វើកិច្ចសន្យាជាមួយអាជ្ញាធរគូបញ្ជាក់ថាពាក់ព័ន្ធនឹងការចោទប្រកាន់ពីការបំពានច្បាប់និងរំលោភសិទ្ធិពលរដ្ឋរដ្ឋាភិបាលកម្ពុជាបានប្រកាសដាច់ណាត់ដោយចាត់ទុកការរៀបចំចលនាធ្វើបាតកម្មប្រឆាំងគម្រោងអភិវឌ្ឍន៍របស់រដ្ឋនេះថាជាការប៉ុនប៉ងធ្វើបដិវត្តពណ៌ដើម្បីផ្ដួលរំលំរដ្ឋាភិបាលស្របច្បាប់ពលមិនមែនជាការតវ៉ាសំដែងមតិនោះទេ